Ba sưu đây là đọc nghĩa sâu spa cùng một căn channel củaខ្ញុំថ្ងៃនេះខ្ញុំធ្វើវីដេអូទាក់ទងនឹងការគណនាតម្លៃនៃកន្សោមដែលមានរ៉ាឌីកាល់ច្រើនរាប់មិនអស់បើចឹងក្នុងវីដេអូនេះខ្ញុំមានលំហាត់ពីរទាក់ទងនឹងការគណនាតម្លៃកន្សោមរ៉ាឌីកាល់អាណន់មានន័យថាច្រើនរាប់មិនអស់ច្រើនអណែកយើងគណនាវាដោយមិនប្រើម៉ាស៊ីនគិតលេខអញ្ចឹងខ្ញុំមានលំហាត់ពីរហើយយើងគណនាពីដែររបៀបណាអញ្ចឹងសូមទៅមើលរបៀបដោះស្រាយរបស់ខ្ញុំបាទនេះគឺជារបៀបដោះស្រាយរបស់ខ្ញុំបាទលំហាត់កគឺរឹសការ៉េនៃ2បូករឹសការ៉េនៃ2បូករឹសការ៉េនៃ2ក្នុងរឹសបន្តគ្នារហូតច្រើនអណែករាប់មិនអស់មានន័យថាយើងអាចកំណត់ចំនួនរឹសនឹងស្មើប្រមាណបានមានន័យថាចេះតែបន្តរហូតចឹងទៅអញ្ចឹងរបៀបគណនារបស់វាយើងអាចប្រើវិធីសាស្ត្រតាំងអក្សរមួយចំនួនឬតាំងអញ្ញត្តិណាមួយនោះប៉ុន្តែយើងត្រូវដឹងថាកន្សោមនេះគឺជាកន្សោមដែលមានតម្លៃវិជ្ជមានព្រោះអីបូកតរហូតចឹងអញ្ចឹងវិធីដោះស្រាយគឺយើងតាំង x ស្មើកន្សោមទាំងអស់ហ្នឹងទៅអញ្ចឹងយើងកំណត់លក្ខខណ្ឌ x ធំជាង0ដោយសារតែកន្សោមនេះផលបូករហូតអញ្ចឹងវាវិជ្ជមានបន្តមកទៀតដោយសារតែកន្សោមនេះវាជាកន្សោមដែលមានរ៉ាឌីកាល់ទី2អញ្ចឹងយើងអាចលើកអង្គទៅ2ជាការ៉េបានលើកជាការ៉េមកយើងបានរបៀបនេះចឹងការ៉េអង្គទី1យើងបាន x ការ៉េអង្គទី2យើងដាច់រ៉ាឌីកាល់ខាងលើចឹងដាច់រ៉ាឌីកាល់ខាងលើទៅនៅសល់រ៉ាឌីកាល់បន្តទៀតតែអារ៉ាឌីកាល់បន្តទៀតហ្នឹងគឺជារ៉ាឌីកាល់ដែលច្រើនអណែកដែលយើងកំណត់ឲ្យបានដែរអញ្ចឹងបើវាជារ៉ាឌីកាល់ច្រើនអណែកអញ្ចឹងកន្សោមហ្នឹងគឺវាស្មើវានៅតែស្មើដោយការតាំងរបស់យើងពីមុនមកអញ្ចឹងគឺកន្សោមហ្នឹងមានតម្លៃស្មើនឹង x ដូចយើងតាំងពីមុនមកអញ្ចឹងពេលវាស្មើ x ចឹងមកយើងអាចសរសេរទំនាក់ទំនងហ្នឹងដោយរបៀបនេះបានបាទនេះគឺទៅជា x ការ៉េស្មើនឹង2បូកអារ៉ាឌីកាល់បន្តច្រើនអណែករាប់អស់ហ្នឹងវាត្រូវតម្លៃ x ដែលយើងតាំងពីមុនអញ្ចឹងពេលហ្នឹងយើងបានកន្សោមទំនាក់ទំនងមួយវាទៅជាសមីការឌីក្រេទី2គឺ x ការ៉េយើងលើក2បូក x មួយអង្គទី1បានទៅជា x ការ៉េដក x ដក2ស្មើ0អញ្ចឹងដោះស្រាយសមីការហ្នឹងមកសមីការនេះវាមានលក្ខណៈពិសេសមួយគឺមេគុណ b មេគុណកដាលនេះវាស្មើនឹងផលបូកនៃមេគុណខាងចុង2នេះគឺមេគុណ b ស្មើ a បូក c អញ្ចឹងបើសិនជាសមីការឌីក្រេទី2ដែលមានតំណែងទំនងមេគុណបែបហ្នឹងយើងទាញបាន x អងវាស្មើ11ប៉ុន្តែយើងអត់យកទេដោយសារ11អវិជ្ជមាន x ដែលយើងតាំងគឺជាចំនួនវិជ្ជមានអញ្ចឹង x មួយទៀតស្មើ2អញ្ចឹង x ស្មើ2វិជ្ជមានអញ្ចឹងយើងយកអាហ្នឹងអញ្ចឹងសរុបមកឃើញថាកន្សោមដែលមានរ៉ាឌីកាល់ច្រើនអណែករាប់អស់នេះគឺតម្លៃវាគឺខិតទៅរក2ស្មើ2តែម្ដងឥឡូវមកខាត់ពេលយូរយើងទៅមើលលំហាត់ខម្ដងរ៉ាឌីកាល់ច្រើនអណែកដូចគ្នាប៉ុន្តែវាអត់បូកទេវាជាគុណរ៉ាឌីកាល់រហូតចឹងទៅអញ្ចឹងវិធីសាស្ត្រគឺដូចតែគ្នាទេយើងតាំងy ម្ដងបើចឹង y ស្មើកន្សោមរ៉ាឌីកាល់ទាំងអស់ហើយកន្សោមរ៉ាឌីកាល់នេះមិនអាចអវិជ្ជមានទេអញ្ចឹងយើងសន្មតថា y ធំជាង0បន្តមកទៀតយើងបំបត្តិការ៉េនេះចេញមួយមកលើកអង្គជាការ៉េពេលបំបត្តិជាការ៉េអញ្ចឹងមកយើងបានអង្គទី1គឺស្មើ y ការ៉េអង្គទី2អស់រឹស1អញ្ចឹងអស់រឹស1វានៅសល់រឹសបន្តទៀតរឹសបន្តទៀតនេះវាជាកន្សោមរ៉ាឌីកាល់ច្រើនអណែករាប់មិនអស់អញ្ចឹងមានន័យថាវាមានតម្លៃស្មើនឹងអក្សរ y ដែលយើងតាំងពីមុនអញ្ចឹងអាហ្នឹងគឺស្មើនឹង y យើងតាំងពីមុនអញ្ចឹងពេលហ្នឹងយើងអាចសរសេរ y ការ៉េនេះស្មើនឹង 2y នេះបានអញ្ចឹងយើងបានទៅជាទំនាក់ទំនង y ការ៉េស្មើ2ដង y ហើយដោះស្រាយសមីការហ្នឹងមកយើងអាចលើក2មកអង្គទី2មក y ការ៉េដល់ 2y ស្មើ0ទី y តាមមកអរគុណពីកតាស្មើ0យើងឲ្យកតានេះមួយស្មើ0មកអញ្ចឹងទីបាន y ស្មើ0តែយើងអត់យកទេដោយសារអី
ដោយសារតែ y នេះមានតម្លៃវិជ្ជមានធំជាង0ដាច់ខាតអញ្ចឹង0អត់យកទេអញ្ចឹងយើងយកតែ y ស្មើ2សរុបមកយើងបានគិតសមនៅមានរាយកាលច្រើនចំណែកនេះគឺមានតម្លៃស្មើនឹង2បាទអញ្ចឹងសង្ឃឹមថាអាចយល់បានដល់អ្នកគ្នាហើយខ្ញុំមានលំហាត់ខ្លះដើម្បីឲ្យអនុវត្តតាមបាទនេះលំហាត់អនុវត្តអាចអនុវត្តបានហើយវិធីសាស្ត្រគឺដូចខ្ញុំបង្ហាញបានពីរបៀបហ្នឹងមានលំហាត់កខឥឡូវខ្ញុំមានលំហាត់អនុវត្ត4កខគោខហ្នឹងហើយនេះជាចម្លើយសម្រាប់ទៀងទាត់អញ្ចឹងអាចទៀងទាត់ចម្លើយតាមនឹងបានអាចថត screen ទុកអនុវត្តតាមមកវិធីសាស្ត្រងាយយល់ទេបើអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណសម្រាប់ការចូលរួម